បាទសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះដែរខ្ញុំបាទមានប្រយោគសន្ទនាមួយចំនួនសម្រាប់ប្រើប្រាស់នៅក្នុងភោជនីយដ្ឋានបាទទាំងនេះគឺមានទាំងប្រយោគសំណួរបាទមានទាំងប្រយោគសំណួរក៏ដូចជាចម្លើយផងដែរបាទអញ្ចឹងដើម្បីកុំឲ្យខាតពេលយូរយើងទៅមើលទាំងអស់គ្នាបាទអញ្ចឹងទាំងនេះគឺជាកម្រងសំណួរក៏ដូចជាប្រយោគស្របមួយចំនួនបាទអញ្ចឹងនៅពេលដែលយើងចូលទៅដល់ restaurant ភ្លាមយើងគួរតែចាប់ផ្ដើមដូចនៅប្រយោគទី1របស់យើងបាទទី1គឺ Good evening បាទ How can I help you Good evening How can I help you បាទអញ្ចឹងបើសិនជាពេលល្ងាចយើងដាក់ថា good evening ទៅបើពេលព្រឹកយើងថា good morning ទៅបាទអញ្ចឹងខ្ញុំដាក់ good evening ដោយសារតែជាទូទៅយើងទៅភោជនីយដ្ឋាននៅពេលល្ងាចហើយ How can I help you បាទសួស្តីតើមានអ្វីឲ្យខ្ញុំជួយដែរឬទេបាទ Number 2 I would like a table for two please I would like a table for two please បាទខ្ញុំត្រូវការតុសម្រាប់មនុស្ស2នាក់ខ្ញុំត្រូវការតុសម្រាប់មនុស្ស2នាក់បាទអញ្ចឹង would like នេះគឺជំនួសឲ្យពាក្យថា I want ឬក៏ I need បាទ would like គឺជាពាក្យគួរសមបាទពាក្យគួរសមទី3 Of course please follow me Of course please follow me បាទមែនហើយអញ្ចឹងសូមលោកតាមខ្ញុំបាទ follow me សូមតាមមកអញ្ជើញតាមខ្ញុំ Number 4 What would you like to order What would you like to order បាទតើអ្នកត្រូវការកំងអ្វីដែរបាទអញ្ចឹងនៅពេលដែលប្រយោគសំណួរក៏គេអត់ប្រើ what do you want ដែរគេប្រើពាក្យថា would like អញ្ចឹងសុទ្ធតែជាពាក្យគួរសមបាទដូចជានៅភោជនីយដ្ឋានអញ្ចឹងយើងមិនគួរប្រើពាក្យ want ទេអូខេទី5 How can I សុំទោសទី5 Can I have the menu please បាទ Can I have the menu please បាទតើខ្ញុំសុំម៉ឺនុយបានដែរទេតើខ្ញុំសុំមើលម៉ឺនុយសិនបានដែរទេអញ្ចឹងនៅពេលដែលយើងចង់កំងយើងប្រើពាក្យថា I will have បាទ will have នេះគឺយើងចង់កំងឯមួយបាទមិនថាកំងនៅភោជនីយដ្ឋានក្តីនៅតាមហាង take away មួយចំនួនក្តីគឺយើងប្រើពាក្យថា I will have បាទ I will have a burger I will have a burger បាទខ្ញុំត្រូវការកំង burger មួយបាទទី7 I will have a chicken soup I will have a chicken soup បាទអញ្ចឹងនៅពេលដែលយើងចង់កំងអីមួយគឺយើងប្រើពាក្យថា I will have ឬក៏បើយើងនិយាយកាត់យើងអានថា I'll have បាទអញ្ចឹងខ្ញុំត្រូវការស៊ុបមាន់មួយបាទអូខេទី8 Excuse me Can I have new order Excuse me Can I have new order អធិស្ឋានតើខ្ញុំអាចកំងថ្មីបានទេបាទ new order ហ្នឹងមានន័យថាគឺជាការកំងថ្មីបាទ new ថ្មីបាទទី9 Where is the toilet Where is the toilet បាទតើបន្ទប់ទឹកនៅឯណាទី10 Would you like some drink Would you like some drink បាទតើអ្នកត្រូវការភេសជ្ជៈទេបាទបញ្ជាក់ផងដែរគឺពាក្យថា would you like ឬបាទ would you like គឺជាពាក្យមួយគួរសមណាបាទ would you like អាហ្នឹងគេសួរជាសំណួរគួរសមបាទគួរសមគេប្រើពាក្យ would you like ណាតែអ្នកត្រូវការណាអូខេ Of course មែនហើយ
I would like 2 glasses of wine of course បាទ of course គឺជាប្រយោគដែលយើងស្របឬក៏យល់ព្រមបាទមែនហើយ I would like 2 glasses of wine អញ្ចឹង I would like បាទគេប្រើ I would like ដូចគ្នាបាទ I would like នេះគឺស្មើនឹងពាក្យថា want ចង់បានឬក៏ត្រូវការប៉ុន្តែ would like គឺជាពាក្យប្រើគួរសមបាទពាក្យគួរសម I would like 2 glasses of wine. Number 12. I would like a Coke. I would like a Coke. បាទខ្ញុំត្រូវការ Coca-Cola មួយបាទទី13 I would like orange juice. I would like orange juice. បាទមានន័យថាខ្ញុំត្រូវការទឹកក្រូចស្រស់មួយទី12 cheers ប្រែថាជុលមួយឬក៏លើកមួយបាទអញ្ចឹងកន្លែងនេះយើងអត់បាច់និយាយវែងឆ្ងាយនៅពេលដែលយើងចង់ឲ្យគេជុលកែវមួយយើងគ្រាន់តែថា cheers បាទអញ្ចឹងគឺវាស្មើនៃគ្រប់គ្រាន់ហើយครับអូខេទី13 Can I have this food to take out Can I have this food to take out បាទតើខ្ញុំសូមច្រកម្ហូបនេះមួយបានទេបាទតើខ្ញុំសូមច្រកម្ហូបនេះមួយបានទេបាទសូមខ្ចប់ម្ហូបនេះមួយណាបាទទី14 Here is the tip for you Here is the tip for you បាទនេះគឺជាលុយ tip សម្រាប់អ្នកបាទទី15 Can I have the bill please Can I have the bill please បាទតើខ្ញុំសូមគិតលុយបានទេបាទបើយើងនិយាយឲ្យសាមញ្ញបាទខ្ញុំគិតថានេះជាភាសាទូទៅណាយើងអាចនិយាយបានកាត់បន្តិចទៅអាចដាក់ថា have the bill please បាទប៉ុណ្ណឹងក៏វាសមល្មមដែរវាអត់រូបពេកទេបាទ Can I have the bill please បាទខ្ញុំសូមគិតលុយបានទេទី16 Don't worry it's on me Don't worry it's on me បាទសូមកុំបារម្ភគឺខ្ញុំជាអ្នកចេញលុយបាទអញ្ចឹង it's on me មានន័យថាខ្ញុំជាអ្នកចេញលុយអានេះគឺជាបាទon me មានន័យថាលើខ្ញុំណាបាទប៉ុន្តែដល់ពេលយើងប្រើទៅជាប្រយោគបែបហ្នឹងគឺវាស្មើនឹងពាក្យថាខ្ញុំជាអ្នកចេញលុយវិញបាទទី17 It's delicious It's delicious បាទប្រែថាវាឆ្ងាញ់បាទវាគឺឆ្ងាញ់អូម្ហូបនេះឆ្ងាញ់ណាបាទទី18 It's sour It's sour បាទមានន័យថាវាគឺជូរបាទម្ហូបឬក៏សឡអីជូរអញ្ចឹងនិយាយថា it's sour ទី19 it's salty it's salty មានន័យថាវាគឺប្រៃបាទវាគឺប្រៃ20 it's bland it's bland បាទមានន័យថាវាគឺសាបអញ្ចឹងកន្លែង apostrophe s កន្លែងនេះយើងបញ្ចេញតែខ្យល់ s បានហើយយើងមិនបាច់ថា it is អីទេបាទអូខេកន្លែងហ្នឹងណាបាទអញ្ចឹងយើងអានថា it's បាទ it is ហ្នឹង it's bland it's salty it's sour it's delicious បាទអញ្ចឹងពាក្យសន្ទនារបស់យើងគឺបានបញ្ចប់ទៅហើយសូមអរគុណផងដែរចំពោះអ្នកទាំងអស់គ្នានៅក្នុងការយកចិត្តទុកដាក់ស្ដាប់ហើយសង្ឃឹមថាអ្នកទាំងអស់គ្នានឹងរៀនប្រើប្រាស់ពាក្យទាំងអស់នេះឲ្យបានត្រឹមត្រូវផងដែរបាទអញ្ចឹងកុំភ្លេចជួយចុច Subscribe ដើម្បីទទួលបានវីដេអូបន្ថែមទៀតបាទសូមអរគុណ